ជំរាបសួរពុកម៉ែបងប្អូនបាទនេះគឺជាវីដេអូខ្លីមួយដែលចង់បង្ហាញពុកម៉ែបងប្អូនស្ដីអំពីវិធីសាស្ត្រនៃការបណ្ដុះបណ្ដាលកូនក៏ដូចជាក្មេងៗជំនាន់ក្រោយឲ្យគាត់មានអនាគតភ្លឺស្វាងនៅក្នុងប្រធានបទរបស់ខ្ញុំគឺយកបញ្ហាមួយយកមកនិយាយគឺតកតងនឹងបញ្ហាលុយហេតុអ្វីបានជាយើងយកបញ្ហាលុយចូលមកធ្វើជាប្រធានបទខ្ញុំជឿជាក់ថារាល់ថ្ងៃពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងសកលលោកមិនថាមានតែក្នុងស្រុកខ្មែរយើងទេគឺនៅក្នុងសកលលោកគឺតែងតែជួបនៅបញ្ហាលុយទោះបីជាមនុស្សចាស់ដែលមានអាយុ50-60ឆ្នាំដែលគាត់បានខំប្រឹងរកលុយអស់រយៈពេលយ៉ាងយូរ20-30-40ឆ្នាំទៅហើយប៉ុន្តែគាត់នៅតែមានបញ្ហារឿងលុយហេតុអ្វីណាអញ្ចឹងសូមទុកជាចម្ងល់សិនហេតុអ្វីបានជាគាត់នៅតែមានបញ្ហាពីព្រោះរឿងអ្វីអូខេអញ្ចឹងខ្ញុំលើកប្រធានបទបញ្ហារឿងលុយនេះមកនិយាយមកជជែកព្រោះខ្ញុំមិនចង់ឲ្យក្នុងសង្គមយើងនៅតែបន្តជួបនៅបញ្ហារឿងលុយបងប្អូនចំនួនក្រោយនៅតែមានបញ្ហារឿងលុយជួបបញ្ហារឿងលុយនេះជាដដែលខ្ញុំផ្ទាល់ក៏ធ្លាប់ជួបនៅបញ្ហារឿងលុយអូខេអញ្ចឹងខ្ញុំមិនសង្ឃឹមថានឹងមានបញ្ហាបែបនេះកើតឡើងចំពោះក្នុងសម្រាប់បងប្អូនក្នុងសង្គមយើងតទៀតទេដូច្នេះខ្ញុំមានអាចកំបាំងខ្លីៗមួយចំនួនដើម្បីយកមកធ្វើការបកស្រាយនិងបង្ហាញជាគន្លឹះខ្លីៗដូចគ្នាដើម្បីបង្ហាញឲ្យពុកម៉ែបងប្អូនបានដឹងអូខេមុនចូលនឹងប្រធានបទតកតងទៅរឿងលុយរបស់យើងខ្ញុំមានសំណួរ3សួរទៅកាន់បងប្អូនសំណួរទី1សួរថាតើអ្នកជាអ្នកណាសូមបងប្អូនទាំងអស់គ្នាឆ្លើយដោយយកចិត្តទុកដាក់ព្រោះបងប្អូនទាំងអស់គ្នានឹងដឹងពីចម្លើយផ្ទាល់ខ្លួនរបស់ខ្លួនឯងថាបងប្អូនជាអ្នកណាចម្លើយដែលយើងមានជាអ្នកមានឬជាអ្នកក្រណាសូមឆ្លើយនៅក្នុងចិត្តរបស់ខ្លួនឯងអូខេសំណួរទី2សួរថាតើអ្នកមានលុយគ្រប់គ្រាន់សម្រាប់គ្រប់គ្រងដល់កូនរបស់អ្នកហើយឬនៅអញ្ចឹងចំពោះបងប្អូនដែលមានគ្រួសារហើយមានកូនប្រុសកូនស្រីហើយណាឬក៏បងប្អូនដែលមិនទាន់មានកូនក្តីអញ្ចឹងយើងគួរតែគិតនៅចំណុចនេះឲ្យហើយត្រៀមឲ្យហើយព្រោះមុននឹងក្រោយយើងនឹងមានគ្រួសារយើងមានកូនមានចៅទេជាងទៅគិតឲ្យហើយសំណួរសួរថាតើអ្នកមានលុយគ្រប់គ្រាន់សម្រាប់គ្រប់គ្រងដល់កូនរបស់អ្នកហើយឬនៅអញ្ចឹងយើងត្រូវពិចារណាថាតើកូនរបស់យើងនេះគាត់មានតម្រូវការអ្វីខ្លះហើយយើងអាចបំពេញតម្រូវការឲ្យគាត់បានហើយឬនៅគ្រប់គ្រាន់ទេសប្តាហ៍ថ្ងៃតើមានខ្វះខាតអ្វីហើយឬក៏គ្រប់គ្រាន់យើងត្រូវប្រកាសចិត្តខ្លួនឯងថាចម្លើយដែលយើងឆ្លើយគឺជាចម្លើយដែលពិតប្រាកដត្រឹមត្រូវបើសិនជាយើងបំពេញឲ្យគាត់គ្រប់គ្រាន់ហើយអូខេគ្រប់គ្រាន់ប៉ុន្តែបើយើងមិនទាន់បំពេញឲ្យគាត់មិនទាន់បានគ្រប់គ្រាន់ទេអូខេយើងត្រូវទទួលស្គាល់ថាយើងមិនទាន់មានសមត្ថភាពគ្រប់គ្រាន់ទេអញ្ចឹងយើងគួរតែយើងគួរតែរៀបចំអ្វីដើម្បីអាចបំពេញឲ្យគាត់គ្រប់គ្រាន់អូខេណាសំណួរទី3សួរថាតើអ្នកបានគិតគូរដល់អនាគតកូនរបស់អ្នកហើយឬនៅអញ្ចឹងចង់មានន័យថាតើអ្នកទាំងអស់គ្នាបានគិតគូរដល់អនាគតបានត្រៀមនៅអនាគតបានគូសផ្លូវសម្រាប់ដើរឲ្យពួកគេហើយឬនៅដែលនៅពេលអនាគតប្រសិនបើបងប្អូនដែលជាអ្នកមានទ្រព្យសម្បត្តិស្រុកស្ដំណាมันជាបញ្ហាទេកូនរបស់បងប្អូនมันជាបញ្ហាទេពីព្រោះពួកគាត់ប្រហែលជានឹងមានជីវភាពរស់នៅបានល្អប្រសើរប៉ុន្តែចំពោះបងប្អូនមួយចំនួនធំដ៏ច្រើនដែលមានជីវភាពលំបាកក្រខ្សត់តើអនាគតរបស់កូនរបស់លោកអ្នកនឹងខ្លាចទៅជាយ៉ាងណាបើសិនជាយើងមិនយកចិត្តទុកដាក់ចំពោះពួកគាត់បើយើងនៅតែបណ្ដោយឲ្យអនាគតរបស់គាត់ដើរទៅតាមផ្លូវដែលគាត់ជ្រើសរើសដើរតាមផ្លូវដែលគាត់មិនដឹងថាគួរទៅតាមផ្លូវណាដើម្បីឲ្យជីវិតគាត់ល្អប្រសើរនោះអញ្ចឹងខ្ញុំជឿជាក់ថាបើយើងនៅតែបន្តទុកឱកាសឲ្យគាត់ដើរទៅក្នុងផ្លូវដែលគាត់មើលមិនឃើញពីភាពភ្លឺស្វាងផងនោះ
ខ្ញុំជឿថាគាត់ពិតជាមិនអាចរកផ្លូវឃើញខ្លួនឯងទេអញ្ចឹងតើអ្វីដែលជាកាតព្វកិច្ចអ្វីដែលជាវិធីសាស្ត្រដែលពុកម៉ែបងប្អូនលោកពូលោកមីងលោកតានិយាយគួរតែរៀបចំគួរតែធ្វើគួរតែត្រៀមដើម្បីឲ្យអនាគតរបស់កូនលោកអ្នកបានទៅជួបទីកន្លែងដែលភ្លឺស្វាងទីកន្លែងដែលមានសេចក្តីសុខសុភមង្គលសម្រាប់ជីវិតរបស់ពួកគេខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនដែលបង្កើតគ្រួសារព្រោះតែចង់មានកូនព្រោះតែចង់មានចៅណាព្រោះតែចង់ឃើញពួកគេមានសេចក្តីសុខមានភាពរីកចម្រើនលូតលាស់ហេតុអ្វីយើងមិនខំប្រឹងធ្វើដើម្បីពួកគេដើម្បីឲ្យសម្រេចទៅតាមក្តីបំណងក្តីប៉ងប្រាថ្នារបស់ពួកយើងហេតុអ្វីយើងមិនអាចបំពេញសេចក្តីប្រាថ្នារបស់ពួកគេយើងពិតជាចង់ឲ្យពួកគេរស់នៅដោយមានសេចក្តីសុខសុភមង្គលអញ្ចឹងយើងត្រូវតែរៀបចំផែនការយុទ្ធសាស្ត្រអូខេរៀបចំនៅផ្លូវដើរសម្រាប់ពួកគេតើផ្លូវដើរសម្រាប់រៀបចំអនាគតរបស់កូនត្រូវធ្វើយ៉ាងដូចម្តេចបាទនេះគឺជាប្រធានបទមួយចំណុចដ៏សំខាន់ដែលតកតងទៅនឹងប្រធានបទធំរបស់យើងតកតងនឹងបញ្ហាលុយខ្ញុំជឿជាក់ថាម្នាក់គឺត្រូវការលុយសម្រាប់ផ្គត់ផ្គង់សម្រាប់ការទិញសម្រាប់ការញ៉ាំសម្រាប់ការស្នាក់នៅសម្រាប់ការរស់នៅសម្រាប់ការតុបតែងខ្លួនអញ្ចឹងជារៀងរាល់ថ្ងៃសប្តាហ៍ថ្ងៃនេះម្នាក់គឺពិតជាត្រូវការលុយមែនតើលុយជាបញ្ហាសំខាន់លុយជារឿងមួយដែលចាំបាច់សម្រាប់ពួកយើងអញ្ចឹងមុននឹងចូលដល់ប្រធានបទមុននឹងចូលដល់កលឹះមុននឹងចូលដល់វិធីសាស្ត្រក្នុងការធ្វើយ៉ាងណាដើម្បីឲ្យយើងរៀបចំអនាគតឲ្យកូនរបស់យើងទទួលបាននូវភាពជោគជ័យដើម្បីឲ្យដឹកនាំពួកគេឲ្យទៅកាន់ភាពភ្លឺស្វាងខ្ញុំលើកអាចកំបាំងមួយចំនួនដែលជាអាចកំបាំងរបស់អ្នកមានដែលអ្នកមានគេតែងតែយកអនុវត្តធ្វើជាប្រចាំដើម្បីឲ្យកូនរបស់ពួកគេមានអនាគតដែលភ្លឺស្វាងបើខ្លួនគេមានហើយគេជួយជ្រោមជ្រែងគេយកវិធីសាស្ត្រប្រមាណចំណុចហ្នឹងដើម្បីយកមកជួយជ្រោមជ្រែងកូនរបស់ពួកគេឲ្យរីកលូតលាស់កាន់តែធំឡើងណាហើយដែលជាវិធីសាស្ត្រអ្នកក្រយើងពុំដែលធ្វើទេអូខេវិធីសាស្ត្រទី1ដែលអ្នកមានគេតែងតែធ្វើសម្រាប់រៀបចំអនាគតរបស់កូនរបស់ពួកគាត់គឺធ្វើការសន្សំទ្រព្យទុកឲ្យកូនអ្នកមានគេចូលចិត្តសន្សំទ្រព្យទុកឲ្យកូនតើអ្នកទាំងអស់គ្នាបានសន្សំទ្រព្យទុកឲ្យកូនរបស់អ្នកទាំងអស់គ្នាហើយឬនៅអូខេចម្លើយយើងឆ្លើយដោយខ្លួនឯងឆ្លើយនៅក្នុងបេះដូងឆ្លើយក្នុងចិត្តណាដែលយើងសន្សំហើយឬនៅគឺបានត្រៀមទ្រព្យសម្បត្តិទុកឲ្យកូនហើយនៅអ្នកមានគាត់បានត្រៀមទ្រព្យសម្បត្តិទុកឲ្យកូនគាត់រួចជាស្រេចតាំងពីមុនកូនរបស់គាត់កើតរហូតដល់គាត់កូនរបស់គាត់កើតរហូតដល់ពួកគេធំគាត់ចាប់ផ្ដើមសន្សំឲ្យតើទ្រព្យរបស់អ្នកមានជាអ្វីបងប្អូនទាំងអស់កុំច្រឡំណាថាទ្រព្យដែលអ្នកមានគេគិតគឺជាទ្រព្យដែលជាលុយគឺជាទ្រព្យដែលជារបស់របរប្រើប្រាស់របស់ទំនើបរបស់ដូចជាទូរស័ព្ទដូចជាលុយឡានមាសអីអស់ហ្នឹងផ្ទះអីហ្នឹងជាទ្រព្យសម្បត្តិដែលអ្នកមានគេទុកឲ្យកូនមិនមែនទេកុំច្រឡំអ្នកមានតែពិតប្រាកដគេអត់សន្សំទ្រព្យបែបហ្នឹងទុកឲ្យកូនទេទ្រព្យសម្រាប់ទុកឲ្យកូនគឺចំណេះដឹងនេះគឺជាទ្រព្យដ៏មហាសាលដែលអ្នកមានទុកឲ្យកូននៅក្នុងរឿងមួយរឿងកម្ពុជាអ្នកមាននៅបាប៊ីឡូនគាត់និយាយថាគាត់ផ្ដល់បង្វិច2ឲ្យកូនរបស់គាត់បង្វិចមួយខ្ចប់ដោយមាសហើយបង្វិចមួយទៀតខ្ចប់ទៅដោយចំណេះដឹងតាក់ទងទៅនឹងការរលុយអញ្ចឹងគាត់ឲ្យទ្រព្យ2នឹងទៅកូនហើយកូនគាត់យកទាំងពីរបន្ទាប់មកគាត់សួរកូនថាតើកូនឯងបើសិនជា2ហ្នឹងពុកចែកឲ្យកូនតែមួយតើកូនជ្រើសយកទ្រព្យមួយណាគាត់ថាគាត់យកលុយគាត់អត់យកទេវិធីសាស្ត្រចំណេះដឹងតាក់ទងទៅនឹងរឿងលុយប៉ុន្តែគាត់ឲ្យទ្រព្យទាំងពីរទៅកូនហើយឲ្យកូនរបស់គាត់ចេញទៅពិភពខាងក្រៅរយៈពេល10ឆ្នាំដើម្បីសិក្សាពីជីវិតរបស់គាត់ថាតើនៅពេលណាមួយនោះគាត់នឹងសម្រេចចិត្តអ្វីដែលគាត់សម្រេចចិត្តនៅពេលនេះថាជ្រើសរើសកញ្ចប់ដាក់លុយនឹងជារឿងត្រឹមត្រូវឬក៏ការដែលគាត់មិនជ្រើសរើស
កញ្ចប់ដាក់ចំណេះដឹងនៃវិធីសាស្ត្ររលុយនោះគឺជារឿងមិនត្រឹមត្រូវអញ្ចឹងរយៈពេល10ឆ្នាំដែលកូនគាត់បានចេញទៅខាងក្រៅហើយត្រឡប់មកវិញប្រាប់ឪពុកគាត់ថាការជ្រើសរបស់គាត់គឺជារឿងមួយដែលខុសការផ្ដល់ឲ្យរបស់ពុកគឺជារឿងមួយដែលត្រូវហេតុអ្វីខ្ញុំមិនជ្រើសរើសយកចំណេះដឹងតាក់ទងទៅនឹងការរកទ្រព្យចំណេះដឹងតាក់ទងទៅនឹងការរលុយពីព្រោះចំណេះដឹងនៃការរកលុយខ្ញុំចាយមួយជីវិតក៏មិនអស់ដែរប៉ុន្តែទ្រព្យដែលពុកឲ្យខ្ញុំមួយកញ្ចប់ខ្ញុំចាយមិនបានរយៈពេលប្រហែលផងវាក៏ត្រូវបាត់បង់ទៅអស់អញ្ចឹងនៅក្នុងរឿងនេះគេចង់បង្ហាញពុកម៉ែបងប្អូនថាអ្នកមានតែពិតប្រកបគាត់ផ្ដល់ទ្រព្យឲ្យកូនគឺចំណេះដឹងពីព្រោះចំណេះដឹងជាចំណេះដឹងដែលតាក់ទងទៅនឹងការរកលុយចំណេះដឹងទៅនឹងតាក់ទងទៅនឹងការវិនិយោគលុយចំណេះដឹងតាក់ទងទៅនឹងការសន្សំលុយដើម្បីខ្លាយខ្លួនជាអ្នកមានចំណេះដឹងតាក់ទងទៅនឹងការប្រើលុយឲ្យបង្កើតលុយនេះជាចំណេះដឹងដែលអ្នកមានគាត់ផ្ដល់ឲ្យកូនរបស់ពួកគាត់មិនបានសន្សំទ្រព្យតាក់ទងទៅនឹងរឿងលុយដីផ្ទះអីសម្រាប់ទុកឲ្យកូនរបស់ពួកគាត់ទេណាសូមបងប្អូនកុំច្រឡំអូខេនេះជាចំណុចទី1ចំណុចទី2អ្នកមានជួយជ្រោមជ្រែងកូនរបស់ពួកគេនៅគ្រប់រឿងរ៉ាវអ្នកមានគាត់អត់បោះបង់កូនរបស់ពួកគាត់ចោលទេអ្នកក្រក៏ដូចគ្នាប៉ុន្តែចំណុចសំខាន់អ្នកមានតែងតែលើកទឹកចិត្តតែងតែគ្រប់គ្រងដល់កូនតែងតែផ្ដល់កម្លាំងចិត្តតែងតែផ្ដល់នូវការជឿជាក់ឲ្យកូនតែងតែជំរុញឲ្យកូនមានជឿជាក់តែងតែជំរុញឲ្យកូនដើរផ្លូវមួយដែលមានភាពល្អប្រសើរហេតុអ្វីខ្ញុំនិយាយបែបនេះហេតុអ្វីខ្ញុំយកចំណេះដឹងមួយនេះយកមកនិយាយថាជាទង្វើរបស់អ្នកមានខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនពិតជាដឹងហើយពុកម៉ែបងប្អូនពិតជាអាចសង្កេតដល់ខ្លួនឯងបានថានៅពេលដែលពុកម៉ែបងប្អូនធ្វើអ្វីមួយឪពុកម្ដាយរបស់យើងតែងតែស្ដីបន្ទោសស្ដីឲ្យណាមិនណែនាំមិនអប់រំមិនបំរែបំរងផ្លូវទេពេលខ្លះតែងតែបន្ទុយបង្អាក់របស់យើងទៅវិញនៅពេលដែលយើងសម័យដែលយើងចង់ខ្លាយទៅជាមហាសេដ្ឋីដែលមានលុយរាប់លានដុល្លារបែរជានិយាយថាគ្មានសង្ឃឹមទេកុំគិតនាំទៅឈឺក្បាលវាមិនអាចទៅរួចទេប៉ុន្តែអ្នកមានក៏គិតថាកូនខំប្រឹងទៅកូនគង់តែបានសម្រេចអ្វីដែលជាការខំប្រឹងអ្វីដែលជាឆន្ទៈអ្វីដែលជាក្តីសង្ឃឹមវានឹងជំរុញឲ្យកូនមានភាពរីករាយនិងសម្រេចគោលដៅណាអ្នកមានគេគិតខុសពីយើងត្រង់កន្លែងហ្នឹងទី3អ្នកមានគិតគូរដល់អនាគតកូនជានិច្ចនិងជាចម្បងអ្នកមានគេយកចិត្តទុកដាក់ណារឿងអនាគតរបស់កូនជារឿងមួយដែលសំខាន់អញ្ចឹងបានអ្នកមានធ្វើអ្វីមួយគេគិតដល់រឿងអនាគតជាធំគាត់មិនដែលគិតថាចង់រលុយថ្ងៃហ្នឹងសម្រាប់ចាយតែថ្ងៃហ្នឹងទេគាត់រលុយថ្ងៃនេះសម្រាប់ចាយមួយឆ្នាំក្រោយទៀតបានចាយដល់មួយឆ្នាំក្រោយ10ឆ្នាំក្រោយ100ឆ្នាំក្រោយហើយសួរថាតើគាត់អាចរស់បាន100ឆ្នាំក្រោយកូនរបស់គាត់នឹងជាអ្នកចាយហេតុអ្វីអ្នកមានគេចូលចិត្តបើកអាជីវកម្មបើកក្រុមហ៊ុនសួរថាតើក្រុមហ៊ុនមានរយៈពេល1ឆ្នាំ2ឆ្នាំឬ10ឆ្នាំឬក៏នៅពេលដែលគាត់ស្លាប់វាដួលរលំទេអត់ទេក្រុមហ៊ុនមួយចំនួនដូចជា Coca-Cola មានរយៈពេលរាប់រយឆ្នាំមកហើយសួរថាអ្នកបង្កើតបានរស់នៅរហូតដល់ថ្ងៃទេអត់ទេគឺគេបន្សល់ទុកឲ្យកូនចំនួនក្រោយរបស់ពួកគេដើម្បីបន្តមុខតំណែងគាត់គិតដល់អនាគតជាធំគាត់ថាបើសិនជាគាត់មានចំនួនមួយចឹងគាត់រស់ក្នុងជីវភាពមួយធូរធារកូនរបស់គាត់នឹងរស់នៅក្នុងជីវភាពធូរធារចៅរបស់គាត់នឹងរស់នៅក្នុងជីវភាពធូរធារចៅទូរបស់គាត់នឹងរស់នៅជីវភាពធូរធារដូចគ្នាចឹងជាអ្វីដែលគាត់ខំប្រឹងជាអ្វីដែលគាត់ពុះពៀធ្វើនឹងសម្រេចណាគាត់គិតដល់អនាគតរបស់កូនជានិច្ចហើយជាចម្បងប្រសិនបើកូនឬក៏ប្រសិនបើមានជំរឿន2សម្រាប់គាត់ឧបមាថាគាត់ជាប់បំណុល$1000ហើយកូនរបស់គាត់ត្រូវបន្តការសិក្សានៅមហាវិទ្យាល័យឬក៏ត្រូវរៀនអ្វីមួយដែលសំខាន់សម្រាប់កូនរបស់គាត់ដូចគ្នាដែលគាត់ត្រូវចំណាយលុយ$1000ដូចគ្នាហើយនៅក្នុងថ្ងៃតែមួយដែលគាត់ត្រូវបង់ធនាគារអ្នកមានគេអត់ទុកឲ្យកូនគេចោលទេអ្នកមានគេសុខចិត្តឲ្យលុយនោះទៅកូនរបស់គេទៅចុះឈ្មោះចូលរៀនទៅចាប់យកឱកាសនៃការសិក្សា
ដែលវាមានប្រយោជន៍សម្រាប់កូនរបស់ពួកគេមិនបង្អែបង្អង់គេមិនទុកឲ្យវាយឺតយ៉ាវទេប៉ុន្តែចំពោះរឿងធនាគារវិញគាត់នៅតែបងគាត់នៅតែខំប្រឹងរកលុយគាត់នៅតែរកវិធីមធ្យោបាយដើម្បីរកលុយសម្រាប់គ្រប់គ្រងដល់សម្រាប់បងទៅកាន់ធនាគារវិញដូចគ្នាហើយធនាគារក៏គេមិនបានមករឹតបន្តឹងមករដ្ឋបាលឲ្យយើងដែរផ្ទុយទៅវិញគេមើលពីឆន្ទៈរបស់យើងដែរបើយើងមានឆន្ទៈក្នុងការសងគេក៏តែងតែទុកពេលវេលាឲ្យយើងរហូតមកជានិច្ចអូខេបាទនៅចំណុចចុងក្រោយអ្នកមានមិនធ្វើការងារណាដែលលំបាកដើម្បីរកលុយសន្សំទ្រព្យទៅឲ្យកូនទេគេអត់ធ្វើទេតែអ្នកក្រធ្វើអ្នកមានគេអត់ចាំបាច់ទៅខំប្រឹងធ្វើការងារណាលំបាកដើម្បីរកលុយឲ្យកូនទេហើយត្រូវចាំថាអ្នកមានដែលមានបានគេមិនដែលធ្វើការងារដែលលំបាកទេគេមិនដែលខំពុះពៀការងារដែលលំបាកបានលុយមកយ៉ាងលំបាកទេគឺគេខំបង្កើតការងារណាដែលមានតម្លៃហើយស្រួលហើយបានប្រាក់ចំណូលដែលច្រើននោះជាអ្វីដែលការងារដែលជាចំណេះដឹងដែលអ្នកមានគាត់ធ្វើហើយអ្វីដែលជាចំណេះដឹងដែលគាត់ចង់ផ្ដល់ឲ្យកូនអ្វីដែលជាចំណេះដឹងនៃទ្រព្យដែលគាត់ចង់ផ្ដល់ឲ្យគាត់គឺចំណេះដឹងមួយហ្នឹងចំណេះដឹងដែលតកតងទៅរឿងរលុយយ៉ាងម៉េចរលុយយ៉ាងដូចម្ដេចដែលរលុយបានដោយងាយហើយស្រួលហើយអត់លំបាកហើយបានលុយច្រើននេះជាចំណេះដឹងដែលជាអាចកំបាំងរបស់អ្នកមាននៅមេរៀនបន្តទៅទៀតខ្ញុំនឹងលើកយកពីកលឹះដែលបង្ហាញថាអ្នកមានគេធ្វើយ៉ាងដូចម្ដេចខ្លះអូខេនេះខ្ញុំលើកតែប្រហែលចំណុចយកមកនិយាយដើម្បីជាការបើកគំនិតបងប្អូនបងប្អូនដើម្បីឲ្យបងប្អូនចាប់ផ្ដើមទទួលស្គាល់ថាតើរាល់ថ្ងៃអ្វីដែលបងប្អូនជួបរាល់ថ្ងៃអ្វីដែលបងប្អូនបានឃើញដូចអ្វីដែលខ្ញុំបាននិយាយដែរទេបើសិនជាបើសិនជាត្រូវសូមបងប្អូនរងចាំស្ដាប់នៅវីដេអូវគ្គបន្តទៀតយើងនឹងរំលឹកនៅចំណុចសំខាន់ដែលអ្នកមានគាត់ធ្វើខ្ញុំនឹងយកគំនិតដែលអ្នកមានយកមកអនុវត្តយកមកបង្ហាញជូនបងប្អូនដើម្បីថាគួរធ្វើយ៉ាងដូចម្ដេចដើម្បីដឹកនាំជំរុញឲ្យអនាគតរបស់កូនរបស់លោកអ្នកពុកម៉ែបងប្អូនពលមានតាយាយទទួលបាននូវភាពរីកចម្រើនអាចលូតលាស់ខ្លាយជាអ្នកមានបានដោយអ្នកមានដែលគេមានឡានទំនើបមានផ្ទះទំនើបជិះផ្ទះទំនើបស្នាក់នៅមានរបស់គ្រឿងអលង្ការថ្លៃសម្រាប់ស្លៀកពាក់ហេតុអ្វីគេធ្វើបានហេតុអ្វីយើងធ្វើបានបាទសូមអរគុណអូខេដើម្បីខ្ញុំអាចអាប់ឡូតឬក៏ខ្ញុំអាចបង្ហោះវីដេអូរបស់ខ្ញុំចូលទៀតឲ្យបងប្អូនបានមើលនិងតាមដានសូមបងប្អូនជួយចុចពាក្យថា like ហើយនិងពាក្យថា subscribe និងចុចសញ្ញារូបកណ្ដឹងឲ្យខ្ញុំមួយម្នាក់ផងដើម្បីនៅពេលដែលខ្ញុំបង្ហោះវីដេអូនេះមកទៅបងប្អូននឹងទទួលបាននៅវីដេអូថ្មីនេះដោយស្វ័យប្រវត្តិដោយមិនចាំបាច់ទៅឆែកមើលទេគឺវាលោតចូលទៅក្នុងchannel លោតចូលទៅក្នុងវីដេអូរបស់បងប្អូនបានភ្លាមតែម្ដងបាទសូមអរគុណសូមជម្រាបលានៅវីដេអូទី2យើងនឹងជួបគ្នាបន្តទៀតអូខេ